Thank you.
លោកគ្រូឡើងជីវលើមើលតាមវិថីខ្ជិលកុំឲ្យទៅបុកឆ្អឹងបុកឆ្អឹងជឿយើងនឹងទៀតគួយលើមែនគួយ
បានខ្ញុំទៅវិញបងបាយណាបាទបាទបាទក្តៅវាគឺសំមិនព្រោះបាយរៀងយូរក្តៅបាទទឿនទៀតណាខ្លាចអត់ទៅខ្លាចអត់ទៅតួនមកអីសំដើមពី3មក3ចាញ់មក3ចាញ់មក2ក្រោបហើយលោកគ្រូក្រៅទៅដល់នោះមក5មក6បាទមក6មើលមួយទឹកហើយក៏ជុំទីសាវសាវនេះគាត់ទៅមិនដែរអូតែអញ្ចឹងគាត់នឹងបាក់បាក់គាត់បាក់ស្រឹបទៅមកបាទទៅទៅឡាយយ៉ាងបើខ្លាក់ផងមែនទេបើខ្លាក់ផងមកនេះត្រឹមមកតាមរោខ្ញុំរោថែមដែរដូចរោថែមខ្លះខ្លះតាមហើយតាមសាតាចាមកផែណាស់ទៅសាប់ទៅអើយទៅអត់ទីទេអីណាអឺអូណាគេឡាច់ដកកនេះអឺប្រណ្ណឲ្យមេដៃតឯងចង់100មេដៃបានប៉ុនឡាយមកគេទៅឲ្យដែរគេទៅឲ្យច្រើនហ៎មើលហើយជួយសែចែកគ្នាមើលThank you.
ិតបានជោគជ័យហ្មងតែមិនតិចទៀតតាជើងហើយខាងនោះក៏ហើយនៅតែ 90% Fly up guys. Mày nick thôi cả chứ mày
ឡៃអ្នកនឹងស្អាតกันไลน์กันไลน์สเปีย